ថ្ងៃនេះខ្ញុំមាន setting ខ្លះៗមកប្រាប់អ្នកគ្នាក្នុង Minecraft Bedrock។ ខ្ញុំចង់ដឹងថា setting ទាំងអស់នោះមានអីគេខ្លះហើយវាអាចជំនួយដល់ការលេងរបស់យើងឲ្យស្រួលជាងមុនមានអីគេខ្លះអញ្ចឹងកុំឲ្យសំតបែយូរមុនចូលដល់វីដេអូបាច់ខ្ញុំប្រាប់ទេអ្នកគ្នាដឹងហើយ OK ចឹងនៅពេលដែលអ្នកគ្នាដើរមកគឺសំបីតែដីម្ដងក៏អ្នកគ្នាអត់អាចដើរផុតដែរចឹងតើអ្នកគ្នាចុចប៊ូតុង load បានវាអាចដើរផុតចឹងគេថាវាពិតជាខាតពេលហើយស៊ីពេលវេលាអ្នកគ្នាច្រើនខ្លាំងមែនតើចឹងថ្ងៃនេះខ្ញុំប្រាប់ setting មួយអ្នកគ្នាគាត់ចូលមកកាន់ setting មក OK ហើយអ្នកគ្នាអូសមករកពាក្យអើយនេះ touch ហ្នឹងហើយអ្នកគ្នាអូសមកបន្តិចមកយើងឃើញពាក្យអើយ auto អើយចប់នេះអ្នកគ្នាអើយចុចយ៉ាងហ្នឹងមួយមក OK ហើយដល់ប៉ុណ្ណឹងមកគឺអ្នកគ្នាដើរទៅគឺវា load auto ឲ្យយើងតែម្ដងឬថា block ណាដែលយើងអាច load បានវា load ឲ្យ auto តែបើ block មក block ឲ្យវិញយើងអាច load បានគឺវា load ឲ្យ auto អញ្ចឹងចូលដល់អញ្ចឹងនៅពេលអ្នកគ្នាដើរម្ដងម្ដងគឺដៃរបស់អ្នកគ្នាតែងតែគឺអ្នកគ្នាអាចមើលបានសូម្បីតែយើងកាន់ហើយលបាយផ្សេងផ្សេងមិនថា mod អីដែលយើងបាន down ថាកាន់ item កាន់អីទេគឺវាតែងតែអង្គើអ្នកគ្នាមើលទៅគឺថាវាត្រឡប់ថាម៉េចទេហើយវាពិបាកអញ្ចឹងណាហើយណាមួយពេលអ្នកគ្នា PVP ក៏វារៀងបានដែរអញ្ចឹងគឺខ្ញុំមកប្រាប់អ្នកគ្នាហើយអ្នកគ្នាគាត់ចូលមកកាន់ setting មក OK អញ្ចឹងអ្នកគ្នា scroll មកបន្តិចមកអ្នកគ្នារើសពាក្យថា video យ៉ារូបកុំព្យូទ័រហ្នឹងហើយអ្នកគ្នាបិទពាក្យ view Bobby នេះដំបងវាហើយបើកអ្នកគ្នាបិទវាមកគឺថាអ្នកគ្នាដើរមកងាប់ទេក៏វាអត់អង្គើដែរហ្នឹងហើយ OK និយាយលេងដែរគឺថាវាអត់អង្គើទេហ្នឹងហើយអ្នកគ្នាអាចមើលបានយ៉ាក៏ហើយទោះយើងដើរទៅមិនក៏វាអង្គើដែរយើងកាន់ item កាន់អីក៏វាអង្គើដែរហ្នឹងហើយអញ្ចឹងគេថាវាពិតជាលយដែរសម្រាប់អ្នកគ្នាយកទៅតេស្តបានហ្នឹងហើយ OK អញ្ចឹងខ្ញុំឲ្យសាសបាយយូរយើងចូលទៅហើយកលឹះបន្ទាប់ទៀតរបស់យើង OK អញ្ចឹង let's go។ ចឹងគឺថានៅពេលអ្នកគ្នាលេង Minecraft លេង survival អីហ្នឹងអ្នកគ្នាប្រកាសជាដឹងហើយថាហើយឈាមរបស់យើងនេះហើយវាតែងតែនៅលើអាក្រោយហ្នឹងគឺវាតែងតែនៅលើគឺថាអ្នកគ្នាពិតជាពិបាកមើលខ្លាំងមែនតើពេលខ្លះទៅគឺវាពិបាកមើលអ្នកគ្នាចង់ដាក់វាមកក្រោមដូច Minecraft Java ដែរប៉ុន្តែអ្នកគ្នាដឹងថាគេដាក់មិនអញ្ចឹងយ៉ាគឺថាខ្ញុំដឹងហើយខ្ញុំក៏បានមកប្រាប់អ្នកគ្នាដែរអញ្ចឹងបើខ្ញុំជួយប្រាប់អ្នកគ្នាហើយអ្នកគ្នាមិនភ្លេចជួយឲ្យខ្ញុំហើយ sub ឲ្យខ្ញុំម្នាក់មួយផងហើយដើម្បីខ្ញុំឆាប់គ្រប់ subscribe 1000 subscribe ចឹងណា OK អញ្ចឹងដំបូងអ្នកគ្នាគាត់ចូលមកកាន់ setting មកយ៉ាយើងចាំវាមក flash សិនទៅយ៉ាអ្នកគ្នាចូលមកកាន់ setting អ្នកគ្នាចុច like វីដេអូដដែលមកហើយអស់មកក្រោមបន្តិចទៀតយើង scroll វាមកហើយអ្នកគ្នាឃើញ like ហើយនេះអ្នកគ្នាចុចបើកវា classic មកដំបូងវា pocket ហើយអ្នកគ្នាបើកវា classic មកឃើញឈាមឃើញសាច់ឃើញអាមាស់របស់យើងនៅក្រោមវិញហើយយ៉ាអញ្ចឹងគេថាវាហើយគ្រាន់បាយដែរហ្នឹងហើយថាអានេះបាត់ប្រកាសជាអ្នកគ្នាដឹងអីចឹងគេថាខ្ញុំប្រាប់ដល់អ្នកដែលអត់ដឹងទេហើយបើអ្នកហើយដឹងហើយគាត់អាចហើយខាវីដេអូនេះចេញបានខាកន្លែងនេះចេញបានតែបើអ្នកអត់ដឹងទេក៏ត្រាច់តាមនឹងចោះ OK ចឹងគេថាអ្នកគ្នាឃើញគេលេង Java ឃើញគេ pick block ណាអ្នកគ្នាគ្រាន់យើងមើល block ហ្នឹងហើយយើងចុចអីបតុងអីមួយទៅគឺវាបាន block ហ្នឹងមកហើយអាហ្នឹងបានតែ creative mode ទេអ្នកគ្នាចង់ដាក់ដែរតែអ្នកគ្នាលេង Minecraft Bedrock អ្នកគ្នាអត់មាន mouse មាន key អីចុចដូចគេទេចឹងអត់មានអីគួរដែលពិបាកទេអ្នកគ្នាយ៉ាគឺថាយើងអាចចុចវាឲ្យបានយើងអាចចុចយកពងឈាមពងអីបានចឹងណាអាវាយ៉ាវាលយខ្ញុំនិយាយពាក្យតែអ្នកគ្នាក៏មកកាន់អីហ្នឹងអីអធិស្ឋានផងយ៉ាគឺថាយើងអាច copy copy អីវាបានអាហ្នឹងដូចជា copy ចឹងអ្នកគ្នាតែវាស៊ីនណាមិនមែន copy ទេវាស៊ីន OK អញ្ចឹងយើងចូលកាន់ setting មកហើយអ្នកគ្នាចុច setting ហ្នឹងហើយចូលកាន់ setting ចុច setting OK ចាំតមកអ្នកគ្នាចុចពាក្យថា touch អ្នកគ្នាឃើញឡើងនេះឡើង pick block នេះដំបងហ្នឹងវាបិទហើយអ្នកគ្នាអីចុចបើកវាមកឡើង pick block only អី creative only ណាអាចាប៉ុណ្ណឹងមកគឺវាមានបតុងមួយអ្នកគ្នាចុចឲ្យអ្នកគ្នាគាត់មើលទៅលើ block ដែលអ្នកគ្នាចង់ copy ហ្នឹងមកយ៉ាហើយបន្តមកយើងអាច copy វាបានណានេះខ្ញុំមើលឃើញតែសារខ្ញុំបិទបតុងវាអស់ហើយតែបើអ្នកគ្នាបិទបតុងអញ្ចឹងគឺថាវានឹងមើលឃើញ OK យ៉ាអញ្ចឹងចូលទៅកាន់ technique បន្តទាំងអស់គ្នាអញ្ចឹងអ្នកគ្នាលេង Minecraft Survival អ្នកគ្នាប្រកាសជាចង់មើល content មើលដែលអ្នកគ្នាបានលេងហើយអញ្ចឹងអត់មានបំបាក់ទេអ្នកគ្នាមើលវីដេអូមួយនេះគឺត្រូវ100%តាមដងមកគឺខ្ញុំនឹងមកប្រាប់អ្នកគ្នាអ្នកគ្នាឆ្ងល់ថាគេដាក់មិនគឺមិនបាច់ពិបាកចិត្តអង្គុយគិតដេកគិតអ្នកគ្នាបាទគាត់ទៅចុច like ឲ្យខ្ញុំម្នាក់មួយមកគឺខ្ញុំនឹងប្រាប់តែម្ដង OK ហើយឃើញកពីខ្ញុំកពីដបងចន្លោះហ្នឹងគឺជា mod magic អ្នកនេះ OK អញ្ចឹងកុំឲ្យសានបាយយើងចូលទៅទាំងអស់គ្នាចឹងអ្នកនេះចូលមកកាន់ setting មក OK យើងចាំវាមក press ទៅដោយសារខ្ញុំរៀង slow អ្នកនេះ OK អញ្ចឹងបន្ទាប់មកអ្នកគ្នា គ្រាន់អូសមកចូលពាក្យថាហ្គេមអ្នកគ្នាមកមើលអាពីរនេះដំបូងវាបិទចែអ្នកគ្នាគាត់ចុចបើកអាពីរហ្នឹងមកណាដំបូងវាបិទច្រើនអ្នកគ្នាគាត់ចុចវាបើកមកហើយចេញវិញមកណាយ៉ាតែប៉ុណ្ណាវា so call នៅ net call ហើយ so day ឲ្យយើងហើយអ្នកគ្នាប្រចាំហើយធ្វើឲ្យថ្ងៃទេតែប៉ុណ្ណឹងគឺវាហើយ OK ចឹងគឺថាហើយតិចនិចរបស់យើងក៏នៅសល់តែប៉ុណ្្នឹងដែរវាអត់មានអីច្រើនទៀតទេអ្នកគ្នាបាទអញ្ចឹងបើសិនជាចូលចិត្តកុំភ្លេចជួយ like ហើយ subscribe ឲ្យខ្ញុំអ្នកមួយផង OK យ៉ាអញ្ចឹងវីដេអូអត់ទាន់ចប់ទេហ្នឹងហើយគឺថា mod magic នេះខ្ញុំបានក្លាយទៅជាគ្រូវេទមន្តនេះចឹងបើសិនអ្នកនេះអត់ចុច like ចុច subscribe ឲ្យខ្ញុំទេប្រយ័ត្នខ្ញុំហើយដាក់ស្នាយដល់ផ្ទះ OK ហ្នឹងហើយអញ្ចឹងកុំភ្លេច subscribe ឲ្យខ្ញុំមួយផង OK អញ្ចឹងបើអត់ subscribe ប្រយ័ត្នហ្នឹងហើយយ៉ាខ្ញុំតាមដាក់ស្នាយដល់ផ្ទះ OK ចឹងសង្ឃឹមថាអ្នកនេះនឹងចុច subscribe OK អញ្ចឹង។